បាទសូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជីទីមេត្រីនៅក្នុងវេលាខណៈនេះដែរខ្ញុំឡាយយោណែអត្តបទព្រមានថ្មីមិត្តហើយដែលមានចំណងជើងថាមិនជឿកុំប្រមាថតារាកំ្លែងនីពមីបុគ្គលផ្ទះបញ្ចុះមាសដែលមានជំនឿបែបនេះប្រិមិត្តជាច្រើនបានស្គាល់ហើយកំពុងតារាកំ្លែងប្រចាំស្ថានីយទូរទស្សន៍ CTN នាយពមីដែលមានឈ្មោះពិតប្រកបថាចែមចន្ទរៈតែងតែបង្ហោះបាទបង្កភាពរីករាយជូនទៅដល់អ្នកទស្សនាជាពិសេសអ្នកដែលគ្រប់គ្រងលោកតែម្ដងដែលជារឿយៗគេតែងតែសង្កេតឃើញតារាសម្បូរវហាបាទខាងលើនេះតែងតែបង្ហោះរូបភាពកំ្លុកកំ្លែងក៏ដូចជាវីដេអូផ្ទុះសំណើចជាច្រើនផងដែរដល់ប្រិមិត្តអ្នកគ្រប់គ្រងរបស់លោកនៅលើបណ្ដាញសង្គម Facebook ដែលបាទប្រការនេះធ្វើឲ្យបារូបបាទសំទោសដែលប្រការនេះធ្វើឲ្យប្រជាប្រិយភាពរបស់លោកនៅតែរក្សាបានដដែលយ៉ាងណាមិញបាទពេលដែរអ្នកសិល្បៈមួយចំនួនឈរជើងមិនមានការងារធ្វើប៉ុន្តែសម្រាប់នីពមីគេហាក់សង្កេតឃើញថាលោកកាន់តែមានកាន់តែមមាញឹកបាទខ្លាំងឡើងជាមួយនឹងវិថីសិល្បៈរបស់លោកក៏ដូចជាចំនួនផ្ទាល់ខ្លួនផងដែរដោយមានព័ត៌មានលេចឮថាតារាកំ្លែងខាងលើ បាកាន់តែជោគជ័យខ្លាំងទៅលើបាទទោះបីជាមួយរយៈនេះមានបញ្ហាកូវីដលោកលួយយ៉ាងណាក្តីក្នុងនោះដែរនាយបាទពិតជាកតញ្ញូមែនកាលពីមុនសាងសង់ផ្ទះឲ្យម្ដាយបង្កើតខ្លួនខណៈនេះនាយពមីសងជូនម្ដាយឪពុកក្មេកទៀតដែលថ្ងៃនេះជាថ្ងៃបុកគ្រឹះនាយបានបង្ហោះសារមួយថាដាក់មាសនិងកំតិចមាសក្នុងរណ្ដៅគ្រឹះសសរផ្ទះជំនឿពីដូនតាមិនដឹងម៉ែក្មេកឲ្យក្មេកខ្ញុំ គាត់មានអារម្មណ៍បែបណែទេពេលនេះព្រោះផ្ទះគាត់ចាប់ផ្ដើមចាក់គ្រឹះហើយបានចឹងសម្រាប់អត្ថបទព្រមានតកតងទៅនឹងអត្ថបទនេះក៏មានតែប៉ុណ្ណឹងជាចុងក្រោយខ្ញុំបាទសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា